มียนมาบังการกะน้อมจิงจวกกระสู้ตะกันจันสถานีตุรตัวจิตมียันมาอัมออทีวีบันรีกาถาจันជាប្រទេសទិញជ័រកៅស៊ូធំមួយពីមីយ៉ាន់ម៉ាស្មើនឹង 75% របស់ការនាំចេញជ័រកៅស៊ូទាំងអស់របស់ប្រទេសមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាបាននាំចេញជ័រកៅស៊ូជាង20ម៉ឺនតោនទៅកាន់ប្រទេសនានាលើពិភពលោកដូចជាចិនកូរ៉េខាងត្បូងឥណ្ឌាម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីនិងជប៉ុនតាំងពីថ្ងៃទី1ខែមេសាឆ្នាំ2022រហូតដល់ដើមខែកុម្ភៈឆ្នាំ2023កន្លងមកនៅឆ្នាំ2023នេះមីយ៉ាន់ម៉ាមានគោលដៅនាំចេញជ័រកៅស៊ូរបស់ខ្លួនឲ្យស្មើគោលដៅដែលបានកំណត់គឺ30ម៉ឺនតោនតាមទិន្នន័យរបស់មជ្ឈមណ្ឌលទំនិញបញ្ជាក់ថាកាលពីដើមខែមករាឆ្នាំ2023តម្លៃជ័រកៅស៊ូបន្ទះស្ងួតស្មើប្រមាណ 1.190 គ្វាត់ក្នុងមួយដុំមន្ត្រីសមាគមអ្នកដាំដុះនិងផលិតជ័រកៅស៊ូមីយ៉ាន់ម៉ានិយាយថាបច្ចុប្បន្នតម្លៃជ័រកៅស៊ូក្នុងទីផ្សារក្រៅប្រទេសគឺស្មើប្រមាណ1700ដុល្លារអាមេរិកក្នុងមួយតោនទោះយ៉ាងណាតម្លៃជ័រកៅស៊ូបច្ចុប្បន្នមិនបានបំផ្លាញស្ថិតិតម្លៃខ្ពស់បំផុត 1.600 គ្វាត់ក្នុងមួយដុំក្នុងរដូវជាកៅស៊ូនៅសប្តាហ៍ទី3របស់ខែកញ្ញាឆ្នាំ2022ទេគូបញ្ជាក់ថាមីយ៉ាន់ម៉ាមានផ្ទៃដីដាំដុះកៅស៊ូទូទាំងប្រទេសប្រមាណ 1.64 លានហិកតាហើយកន្លែងផលិតជ័រកៅស៊ូភាគច្រើនស្ថិតនៅក្នុងរដ្ឋម៉មតំបន់តាណៅស្រីនិងរដ្ឋការៀងរួមទាំងនៅតំបន់ថេបាហ្គោអឺរ៉ាវ៉ាឌីទីក្រុងកាំងហ្គនរដ្ឋសាននិងរដ្ឋខាឈិនប្រទេសមីយ៉ាន់ម៉ារំពឹងថានឹងអាចផលិតជ័រកៅស៊ូបានប្រមាណ40ម៉ឺនតោននៅឆ្នាំ2023នេះខណៈការផលិតជ័រកៅស៊ូជារៀងរាល់ឆ្នាំមីយ៉ាន់ម៉ាអាចរកប្រាក់ចំណេញបានច្រើនពីក្រៅប្រទេសក្រៅពីនេះតម្រូវការនឹងការផ្គត់ផ្គង់ក្នុងទីផ្សារពិភពលោករួមទាំងការផលិតជ័រកៅស៊ូក្នុងតំបន់អាស៊ានគឺមានទំនាក់ទំនងគ្នាខ្លាំងជាមួយតម្លៃជ័រកៅស៊ូរបស់មីយ៉ាន់ម៉ាផងដែរ